លោកអ្នកកញ្ញាជាអញ្ចឹងពីរថយន្តដែលមានកេរឈ្មោះល្បីនិងជារថយន្តដែលនាំមុខគឺក្រុមហ៊ុន BMW បានបញ្ចេញនៅរថយន្ត model ថ្មីមួយទៀតជាមួយនឹងការធានារយៈពេលប្រើប្រាស់រហូតដល់5ឆ្នាំ Premier Auto Import គឺជាក្រុមហ៊ុននាំចូលនិងចែកចាយនៅរថយន្តនិងគ្រឿងបន្លាស់ម៉ាក BMW ផ្ដាច់មុខក្នុងប្រទេសកម្ពុជាហើយបានបង្ហាញនៅ BMW model 118 EM Sport ជាមួយនឹងការធានារយៈពេល5ឆ្នាំលោកឡុងជុនដែលជាទីប្រឹក្សាផ្នែកលក់នៃក្រុមហ៊ុន Premier Auto Import បានលើកឡើងថាការធានានេះគឺទៅលើការជួសជុលម៉ាស៊ីនរថយន្តគ្រឿងក្រោមបដូរកម្រងប្រេងនិងផ្លិតទឹកជូនរយៈពេល5ឆ្នាំចំពោះអតិថិជនដែលជាវនៅរថយន្ត BMW model នេះ